សូមជូនរឿងជន់បង្កប់សំណាប់ចិត្តលោកប្រធានាធិបតីភាគទី12វគ្គទី3លោកធ្វើឲ្យខ្ញុំខ្វល់រឿងរបស់បេត្រីសកែវភ្នែករបស់ហ៊ីអ៊ុនសោកសៅទឹកមុខក៏បង្ហាញអារម្មណ៍ឲ្យឃើញមិនខុសគ្នាខណៈដែលបោះតុក្កតាចូលទៅក្នុងធុងធំនាងមានបន្ទប់តែងខ្លួនជាកម្មសិទ្ធិចំណាយបន្ទប់ដីជាប់នៅបន្ទប់ដីរបស់លោកប្រធានាធិបតីដែលមានទ្វារចេញចូលបាន CCR បានបញ្ជាឲ្យរៀបចំបន្ទប់មួយទៀតជាបន្ទប់តែងខ្លួននៅបន្ទប់អង្គុយលេងសម្រាប់ស្ត្រីទី1នាងជាសុភាពស្ត្រីទី1ការកំចាយទុកសោករបស់នាងតែតែមានប្រយោជន៍ផ្នែកណាមួយចំពោះសង្គមតែនាងមិនបានដាក់ផែនការបោះតុក្កតាដំបូងចូលក្នុងថង់ដែលមាននៃតាំងពីថ្ងៃរៀបការទេហេអូនដរដង្ហាំចូលឲ្យពេញសួតហើយក៏ពេលបោះតុក្កតាថង់បានពីបានមានអារម្មណ៍ថាធូរស្រាលនាងនឹងបានឲ្យភាពដ៏សោកសៅគ្រប់គ្រងជីវិតរបស់នាងបានទេតែកិលេសទុកវាគឺកាន់តែមានគ្រោះថ្នាក់ចំពោះអារម្មណ៍ទើបការកំចាយវាចេញមកខ្លះវាគឺជាជម្រើសដ៏ល្អបេត្រីសក្លាវិនីនាងក្រមុំគិតដល់ស្រីមាននៅដែលមិនសប្បាយចិត្តនាងធ្វើប្រងើយនឹងតម្រូវការរបស់ហ៊ីដាកេនាំនាងបេត្រីសចូលធ្វើការនៅវិមានប្រធានាធិបតីនាងបានសួរនាំលីនដាដែលលោកប្រធានាធិបតីបញ្ជូនឲ្យធ្វើជំនួយការរបស់នាងលីនដាបានរៀបការថាបេត្រីសបានដាក់ពាក្យសុំធ្វើការនិងមានភ្ជាប់សារមកជាមួយសារថាស្គាល់លោកជំទាវទី1បច្ចុប្បន្នទើបត្រូវហៅមកសម្ភាសន៍បេត្រីសចូលធ្វើការដោយតំណែងចាស់របស់ហ៊ីអ៊ុននឹងទើបតែបានឡើងតំណែងឲ្យទៅធ្វើការជិតលោកប្រធានាធិបតីដោយតំណែងស្មើនឹងអេរិចខណៈពេលដែលនាងគឺត្រៀមពិធីមង្គលការបេត្រីសក៏បានចូលទៅជិត CCR បានសម្រាប់ទៅហើយហើយទោះគេជាដឹងថាបេត្រីសជាមនុស្សរបស់ហ៊ីដេកេក៏នាងនៅតែមិនអាចទុកចិត្តបានដដែលឯងគិតបែបហ្នឹងមិនបានទេណាហ៊ីអ៊ុនព្រោះឯងគឺជាភរិយារបស់លោកប្រធានាធិបតីឯងត្រូវតែរឹងមាំអញ្ចឹងទៅធ្វើសួនល្អជាងលោកប្រធានាធិបតីគ្មានបញ្ជាហាមប្រាមទើបនាងគិតថានាងគួរតែរកអ្វីមកកែអបសោកប្រសាទដ៏ធំស្គមស្គៃនេះស្ងាត់ពេកហើយបើឲ្យតែទៅរកឡាលីតាឬក៏ត្រីអាក្រែងថាធ្វើឲ្យគឺធ្លួយទុកសោកបាននាងមិនត្រូវកែឲ្យលោកប្រធានាធិបតីរងការស្ដីបន្ទោសឬក៏ត្រូវមើលនៅក្នុងផ្លូវមិនល្អហើយក៏មិនត្រូវកែឲ្យប្អូនថ្លៃស្រីនៅម្ដាយក្មេកខ្វាយខ្វក់រឿងរបស់នាងផងដែរនោះទេCCR បានបញ្ជាឲ្យបិទទ្វារបន្ទប់ចេញចូលរបស់បន្ទប់អង្គុយលេងទើបផ្លូវចេញចូលមានតែទ្វារមួយគឺត្រូវដើរកាត់បន្ទប់ដេករបស់គេនាងក្រមុំងាកទៅមើលក្រែដេកដោយគិតថាយប់នេះនាងត្រូវប្រើក្រែនោះតែម្នាក់ឯងហើយដើរទៅបន្ទប់ខាងក្រៅមួយជាន់ទៀតដើម្បីចេញពីបន្ទប់ដេកលោកចំទៀវរាជនាអ្នកបម្រើជំនឿរបស់លោកចំទៀវដែលឆែចាមបន្ទន់ខ្លួនបន្តិចគឺជាការគោរពតែពេលបានលើម្ចាស់ស្រីប្រាប់ពីដំណើរការរបស់ខ្លួនមុខមាត់របស់ស្រីបម្រើក៏ទៅជាស្លេស្លាំងធ្វើសួនរើលោកចំទៀវចាអឺនាងខ្ញុំក្រែងថាលោកប្រធានាធិបតីមិនយល់ស្របទេលោកចំទៀវសម្ដីរបស់ជីណាគឺធ្វើឲ្យហ៊ីអ៊ុនគិតឃើញកែឲ្យនាងបញ្ចេញកម្លាំងធ្វើការងារហត់ដោយខ្លួនឯងជារឿងតែអ្នកបម្រើត្រូវប្រឹងប្រយ័ត្នដូច្នេះហើយនាងគួរតែសុំការអនុញ្ញាតពីលោកប្រធានាធិបតីជាមុនសិននិងដើម្បីកុំឲ្យរ៉េជីណាខ្វាយខ្វល់នាងការទុកតែមិនគួរឲ្យវិធីកំចាយទុកសោករបស់ខ្លួនធ្វើឲ្យគេឯងត្រូវអំពលទុកនោះទេមែនហើយខ្ញុំគួរតែការសុំការអនុញ្ញាតពីលោកសិនសូមអភ័យទោសផងលោកជំទាវមិនមែនជាកំហុសរបស់នាងទេណាហ៊ីអ៊ុនញញឹមដើម្បីឲ្យរ៉េជីណារសាយភាពដែលខ្វាយខ្វល់នាងមិនខឹងអ្នកបម្រើនោះទេតើឲ្យខឹងម្ដេចនឹងបានព្រោះនាងធ្វើអីមិនចេះគិតដល់ខ្លួនឯងរ៉េជីណាអញ្ជើញលោកជំទាវចូលបន្ទប់ដែកពេលគិតឃើញរឿងមួយដោយដើរហួរទៅរៀនហាបន្ទប់របស់លោកប្រធានាធិបតីដែលមុននេះជារៀនហាស្រូបយកខ្យល់អាកាសមានសាឡុងកៅអីតាមកគឺកាច់ជ្រុងតែគេបញ្ជាធ្វើជារបាំងគឺដាក់ផើងផ្កានិងផ្កាលម្អការពីថ្មីថ្មីនេះអេហ៊ីអ៊ុនបានផ្អៀងកមើលជើងផាងពណ៌ផ្កាឈូកទើបដើរទៅមើលឲ្យជិតចំណែករ៉េជីណាក៏បានធូរទ្រូងបានមួយប្រឡោះពេលដែលលោកជំទាវផ្ដោតអារម្មណ៍ទៅលើផាងផ្កាទាំងអនុរ៉េជីណាមិនដឹងទេថាវាមានសារៈសំខាន់ចំពោះសុភាពស្ត្រីទី1បច្ចុប្បន្ននៃប្រទេសកាកាស៊ីលយ៉ាងណាតែហ៊ីអ៊ុនចាំបានច្បាស់ថាផាងផ្កាដើមឈើតូចៗនិងផ្កាទាំងអស់ធ្លាប់លម្អនៅអាផាតមិនរបស់ខ្លួនកន្លែងស្អាតស្អាតនេះលោកប្រធានាធិបតីបញ្ជាឲ្យធ្វើការពី2-3ខែមុនឯងឡាលោកចំទៀវដើមឈើនិងផ្ការបស់ខ្ញុំរបស់លោកចំទៀវរីចាចាខ្ញុំដើមនៅអផាតមិនរបស់ខ្ញុំហេអូនបានលោកដៃទៅប៉ះត្របកផ្កាដោយការថ្នាក់ថ្នមផ្កានៅក្នុងផើងពណ៌ផ្កាឈូកដែលនាងនិងលោកប្រធានាធិបតីជួយដាំគ្នានាងតបដោយទឹកមុខញញឹមដែលស្នាមញញឹមនេះធ្វើឲ្យរ៉េជីណាគឺញញឹមតាមលោកប្រធានាធិបតីច្បាស់ជាត្រៀមទុកសប្រាយដល់លោកជំទាវហើយអរេជីណាច
ចាលោកចំទាយមានអីឲ្យនាងខ្ញុំអំរើឬអត់ចាខ្ញុំមានសេចក្តីសុខដល់ហើយភាពសោកសៅរឿងបេត្រីខ្លាចតែជារឿងដតូចទៅហើយនៅពេលនេះពេលបានទទួលការយកចិត្តទុកដាក់តិចតួចពីស្វាមីនាងគិតដោយខ្លួនឯងថា CCL ធ្វើដើម្បីនាងព្រោះវាគឺជាគំនិតដែលធ្វើនាងមានសេចក្តីសុខលោកចំទាវមានសេចក្តីសុខនាងខ្ញុំក៏មានសេចក្តីសុខដែរចាហើយជីណាបានទទួលបញ្ជាពីលោកចំទាវត្រេអាឲ្យមើលថែហ៊ីអូនឲ្យអស់ពីចិត្តនិងពីថ្លើមដែលរាជជីណាក៏យកចិត្តទុកដាក់បំពេញតួនាទីរបស់ខ្លួនឯងបានយ៉ាងល្អស្រោយតកដើមឈើទេនាងខ្ញុំនឹងយកតកដាក់ធុងបំពួយមកឲ្យចាចាហ៊ីអូនញញឹមបិទមាត់មិនចិត្តទេអារ៉ៃជាណាគឺដើរទៅយកធុងបំពួយយកមកឲ្យផើងផ្កាស្អាតទាំងអស់ណាលោកចំទាវក្បាច់អស់នេះខ្ញុំគឺជាអ្នកគូហ៊ីអូនងាកទៅប្រាប់អ្នកបំរើចំណិតសួនតូចមួយនេះខ្លាចទៅជាកន្លែងដែលនាងចូលចិត្តទៅហើយនាងញញឹមញញឹមតែម្នាក់ឯងចំណាយពេលកែគុណនិងនិយាយជាមួយនឹងផ្កានិងដើមឈើនៅក្នុងផើងហាក់បីដូចជាពួកវាមានជីវិតសំបីតែស្វាមីត្រឡប់មកដល់ប្រាសាទក៏នាងមិនដឹងខ្លួនផង CCL បានលើកដៃសង្កត់បបោមាត់ជាសញ្ញាមិនឲ្យរេជេណាហៅហ៊ីអូនខណៈនោះក៏មើលចំហៀងមុខរបស់ភរិយាឃើញធ្វើប៉ោងដល់គួរឲ្យថើព្រោះតែនាងកំពុងតែច្រៀងអរហមដោយទឹកមុខញញឹមមើលទៅមានសេចក្តីសុខខ្លាំងណាស់ហើយជាណាបានប្រេចភ្នែកញាប់ស្អែកពេលដែលឃើញពន្លឺម្យ៉ាងនៅក្នុងក្រសែភ្នែករបស់លោកប្រធានាធិបតីប៉ុន្តែពេលគេបិទភ្នែកហើយបើកឡើងមកវិញនាងមើលឃើញតែភាពដ៏ទទេស្អាតនៅក្នុងកែវភ្នែកមួយគូនោះអំបញ្ញានាងប្រហែលជាប្រភ្នែកឬក៏អត់ដែលឃើញកែវភ្នែកត្រជាក់ស្រេបមានតែភាពដាច់ខាតមួយគូនោះមើលចំហៀងមុខរបស់ភរិយានាងប្រហែលជាប្រភ្នែកមែនព្រោះតែលោកប្រធានាធិបតីនៅតែជាលោកប្រធានាធិបតីសង្ហាថ្លៃថ្នូរនិងគួរឲ្យគោរពកោតខ្លាចដដែលជាបរិសុទ្ធដែលដូចនៅលើលោកផ្សេងពីមនុស្សទូទៅសម្រាប់អ្នកបម្រើនៅឯប្រាសាទត្រីសណប់សមាជិកត្រកូលមេខ្លាវិកឬប្រៀបដូចជាអាទិទេពធ្វើអីអើឡងហេអូនធ្វើឲ្យធុងបំពួយរបត់ពីដៃតែលោកប្រធានាធិបតីបានផ្ងាដៃគឺជួយចាប់ទើបនាងគឺសង្គ្រប់ចាប់បានវិញអើធ្វើសួនការប្រុងប្រយ័ត្នរបស់ខ្លួនរបស់ស្វាមីហ៊ីអូនជ្រើសរើសមើលរំលងទោះជាទៅពេលខ្លះទុកសោកដោយសារតែវាខ្លាំងក៏ដោយប៉ុន្តែនាងមិនបណ្ដោះឲ្យវាមានអតិពលមកលើកនាងគេមិនទុកចិត្តនាងតែនាងនឹងទុកចិត្តគេគេមិនស្រឡាញ់នាងតែនាងនឹងស្រឡាញ់គេគេសោះក៏ក្រដាក់នាងតែនាងនឹងស្មោះត្រង់ចំពោះគេមានអារម្មណ៍ល្អចំពោះគេស្ងាត់ស្ងាត់ព្រោះអធិប្បាយយ៉ាងណាក៏ដោយដើមសម្ដីរបស់នាងគ្មានទម្ងន់ដូចដែរហ៊ីអូនអាចមានពេលមិនច្រើនទៅនឹងការដំដែងសុភាស្ត្រីទី1នឹងនៅក្បែរ CCL ដូច្នេះហើយពេលមានឱកាសនាងត្រូវតែប្រមូលយកសេចក្តីសុខសំបីតែចម្រៀងរបស់វាក៏ប្រមូលវាអាចជាថ្ងៃស្អែកនិងខែខាន់ស្អែកដែលគេរឹបអូសយកដំណែងពីនាងដែលរឹបអូសយកខ្យល់ដង្ហើមរបស់នាងដែរតែទោះជាដូច្នោះក៏នាងមិនខឹងនឹងគេត្រឹមត្រូវបានអនុញ្ញាតឲ្យមានជីវិតរស់នៅចាត់ទុកថាគេមានករណីចំពោះនាងពេកណាស់ទៅហើយអឺសំតោផងដែរមិនបានចុះទៅទទួលលោកមិនអីទេលោកប្រធានាធិបតីធ្វើមុខរៀបស្មាលើកចុងដៃវាកំទេចដីចេញពីអាវរបស់ខ្លួនហ៊ីអូនចង់ជួយតែពេលមើលដៃរបស់ខ្លួនឯងគង្កថាគួរតែនៅស្ងៀមស្ងៀមប្រសើរជាងធ្វើឲ្យអាវរបស់គេគឺកាន់តែប្រឡាក់អឺសំតោះលោកត្រឹមអាវប្រឡាក់ដីរឿងតូចតែទេដៃខ្ញុំប្រឡាក់ដៃប្រឡាក់អាចលាងសម្អាតបានតើបើទាំងវើប្រឡាក់គឺពិបាកនឹងលាងជម្រះឲ្យស្អាតដូចដើមតែហ៊ីអូនមិនបានប្រឡាក់ប្រឡោះទោះគេមិនជឿនាងក៏មិនអីដែរនាងគឺក្រមុំប្រតែឃើញថាគេគិតដូចជាត្រីអានឹងឡាលីតាធ្វើឲ្យនាងគឺរឿងមួម្ដាយនឹងប្អូនស្រីរបស់លោកប្រធានាធិបតីគឺជាគំរូធ្វើឲ្យនាងគិតទៅវិជ្ជមានដើម្បីឲ្យខ្លួនឯងមានសេចក្តីសុខនាងពិបាកគ្រប់គ្រងអារម្មណ៍របស់ខ្លួនឯងព្រោះគេគឺជា CCL ពាក្យថាស្រឡាញ់ធ្វើនាងព្រួយបារម្ភពីអារម្មណ៍របស់គេតែនាងក៏ត្រូវស្វែងយល់ពីរបៀបនៃការចាត់ការអារម្មណ៍របស់ខ្លួនឯងទោះជាទុកសោកយ៉ាងណាក៏ត្រូវលាក់វាទុកនៅក្នុងចិត្តបើចេញទៅក្រៅប្រាសាទគឺត្រូវតែស្រស់ស្រាយមានព្រលឹងពលៈនៅមានទស្សនៈអញ្ញឹមដើម្បីរក្សាកិត្តិយសកេរ្តិ៍ឈ្មោះរបស់លោកប្រធានាធិបតីមិនដូច្នេះអ្នកដតីនឹងគិតយ៉ាងណាបើភរិយារបស់លោកប្រធានាធិបតីមានតែមុខដ៏សោកសៅនិងមួម៉ងសេញ៉ូរីតាដៃប្រឡាក់ទៅចាំមិនបានមែនទេសុំទោសខ្ញុំភ្លេចខ្លួនសេញ៉ូរីតាមកជាមួយនឹងលោកឬពេលយប់សេញ៉ូរីតានឹងចូលមកដេកក្នុងបន្ទប់នេះសេញ៉ូរីតាដេករួមបន្ទប់នឹងលោកប្រធានាធិបតីរាល់យប់នេះឯងចាំជីឆ្មាដល់គួរឲ្យច្រណែនមែនទែននាងងើបដើរទៅលាងដៃនៅក្នុងបន្ទប់ទឹកហើយពេលដើរចេញមកវិញក៏ឃើញស្វាមីអង្គុយនៅលើសាឡុងជាប់បង្អួចជាកន្លែងកែគុណទេសភាពម៉ាអង្គុយនៅត្រង់នេះណាហ៊ីអូន
ម្ចាស់ឈ្មោះដើរទៅដាក់បង្គួយនៅលើសាឡុងជាមួយនឹងអ្នកហៅហើយក៏បានលូកដៃទៅរកស៊ីញ៉ូរីតាដែលឈ្មោះហៃសូមើលនាងដល់ក្រសែភ្នែកធុញទ្រាន់ការពិតគួរតែជាពេលវេលាហានីមូនតែខ្ញុំមានការងារច្រើនដល់ខ្លួនមិនរួចទើបមិនបានទៅសម្រាប់ចាតែខ្ញុំគិតថាខ្ញុំអាចនឹងនាំនាងទៅជាមួយបានសំត្រឹមបាននៅជាមួយនឹងគេទោះជាគេនាំឡើងឋានសួគ៌ឬក៏ចុះនៅរੂនៅអាណាក៏នាងពេញចិត្តទៅជាមួយនឹងគេគ្រប់ទីកន្លែងក្រៅពីឈុតកូនក្រមុំដ៏រ៉ូមែនទិកហើយឈុតដេកក៏រ៉ូមែនទិកណាស់ដែរឈុតដេកមួយឈុតនេះគឺជាកាដូពីត្រេអាមានពណ៌សសំរងដៃរញ៉េរញ៉ៃតែមើលឃើញរឿងរ៉ាវតាក់ទាញគ្រប់ចរណាជាឈុតដែលមិនស៊ីស៊ីពេកតែឲ្យអារម្មណ៍ស៊ីស៊ីនិងមានអំណាចអាចកំបាំងម្យ៉ាងដែលធ្វើឲ្យហ៊ីអ៊ុនកើតអារម្មណ៍ក្តៅកគុកនៅក្នុងរាងកាយមុខរបស់នាងឡើងក្រហមងៀងតែក៏ព្រមពាក់ឈុតដេកនេះដែលជាមោទនភាពនិងជាការពេញចិត្តរបស់ម្ដាយក្មេកម្ដាយរបស់ស៊ីស៊ីអល្អមែនទែនហើយនាងក៏ហាមខ្លួនឯងមិនអរំភើបនឹងកាដូមង្គលការពីត្រេអាម្ដេចនឹងបានទៅនាងឯឈុតដេកនោះដែលក្រៅពីឈុតដេកហើយមានឈុតក្នុងសិរលោងតម្លៃថ្លៃដែលជាកាដូពីឡាលីតាកាដូដែលធ្វើឲ្យនាងគឺមានអារម្មណ៍ថាខ្លួនឯងក៏មានភាពដូចស៊ីស៊ីតាក់ទីនៅក្នុងខ្លួនដែរហ៊ីអុនតែងខ្លួនដោយខ្លួនឯងដោយអនុញ្ញាតឲ្យរេជីណាទៅសម្រាប់ព្រោះត្រូវការចំណាយពេលនៅជាមួយនឹងខ្លួនឯងស្ងាត់ស្ងាត់ដើម្បីនឹកដល់ CCL ដែលកាមអៀននិងត្រៀមខ្លួនត្រៀមចិត្តដើម្បីជួបនឹងស្វាមីនាងបានទៀងនឹងក្រាសសាឲ្យមានរបៀបបន្ទាប់ពីរៀបចំខ្លួនប្រារួចរាល់ដល់ថ្នាក់មិនដឹងថាពេលវេលានៅសល់ត្រូវធ្វើអ្វីទៀតហើយក៏ដើរចេញពីបន្ទប់តែងខ្លួនដើម្បីត្រឡប់ទៅកាន់បន្ទប់ដេក CCL អង្គុយលើសាឡុងគេពាក់អាវយឺតពណ៌សដៃខ្លីនិងស្លៀកខោដំណេកពណ៌សដូចគ្នាពន្លឺភ្លើងពណ៌ពងមាត់ដែលជះចំរាងកាយដ៏មមួតមានអំណាចនោះមានភាពដ៏តេទៀមយ៉ាងដែលធ្វើឲ្យនាងគឺខែកកយ៉ាងម៉េចក៏មិនដឹងមើលគេដោយលោកប្រធានាធិបតីរបស់នាងអង្គុយត្រង់ខ្លួនឈូកមុខគឺផ្ចង់អារម្មណ៍មើល laptop នៅក្នុងដៃហ៊ីអុនម្ចាស់ឈ្មោះបានភ័យព្រឺតគឺឈ្ងល់ថាអីក៏គេដឹងថានាងដើរចូលបន្ទប់នាងដើរទៅរកស្វាមីដែលទៀះសាឡុងក្បែរខ្លួនដើមងើយមុខមើលហើយនាងក៏ដាក់អង្គុយគឺហុចឲ្យ laptop មកឲ្យអានវាទៅលោកប្រធានាធិបតីគឺសន្ធឹងដៃបង្អែកនឹងសាឡុងហើយក៏ប្រើបាត់ដៃម្ខាងនោះអង្អែលធ្វើរលុងរបស់ភរិយាធ្វើឲ្យម្ចាស់ធ្វើគឺភ្ញាក់ព្រឺតតារះឈុកមុខឈុកមាត់មើលតារាងពេលវេលាតាមបញ្ជារបស់ស្វាមីខណៈដែលបេះដូងគឺលោតញាត់ធ្វើឲ្យនាងកឹងត្រជាក់នឹងសម្លេងរបស់វានាងកំពុងតែគិតថាគួរតែនិយាយវិញម្យ៉ាងដើម្បីបំផ្លាញភាពទៅស្ងប់ស្ងាត់តែពេលនិយាយបែរជានិយាយមិនទំនើងមិនចាំបាច់រាយការណ៍ប្រាប់គេទេព្រោះគេឃើញនឹងភ្នែកទៅហើយខ្ញុំកំពុងមើលខ្ញុំឃើញហើយអឺឡងសំឡេងរបស់ CCR ធ្វើឲ្យនាងគឺភ្ញាក់វិតែរបូត laptop ពីដៃគេមានចេតនាធ្វើសំឡេង CC បែបនេះដើម្បីញាស់នាងឬក៏អត់ហ៊ីអូននឹងថាក្រៅពីគេគឺជាសភាពបរោះហើយក៏មានតែអំណាចលាក់នៅក្នុងឈាមដែរតែទោះជាដូច្នោះក៏ស្រឡាញ់គេស្រឡាញ់ផ្កាប់មុខងើបមិនរួចហើយគ្មានថ្ងៃឈប់ស្រឡាញ់គេបានសម្រេចដែរនាងបណ្ដោយឲ្យ laptop របស់ពីដៃធ្លាក់ទៅលើផ្លូវដែលដៃរបស់គេចង្អុលចំណុចចុងក្រោយនោះបន្ទាប់មកលោមុខសង្ហាមកចិត្តចងច្រមុះស្រួចវិញតែជុលនឹងធ្វើរលុងហើយជាកំណត់ការដែលមិនទាន់បានធ្វើនឹងត្រូវធ្វើឥឡូវនេះហ៊ីអុនប្រឹងលេបទឹកមាត់នៅស្អិតជាប់បំពង់កនាងមិនខ្ពើមិនអាមគេតែរងប់អារម្មណ៍រំភើបញាប់ញ័ររបស់ខ្លួនមិនបានទៅវិញនោះទេភាពដ៏តានតឹងក៏បានលូនមកអោបក្រសោបរាងកាយរបស់នាងវាជាភាពដ៏តានតឹងដែលស្រេកឃ្លានភាពដ៏ក្តៅកគុកដោយសារតែការប៉ះពាល់របស់បរិសុទ្ធនៅក្បែរកាយលំបាកចិត្តដែរទេហ៊ីអុននាងកវីក្បាលភ្លាមភ្លាមប្រូបមិនលំបាកចិត្តទេមានតែពេញចិត្តនិងពេញថ្លើមធ្វើជារបស់គេលោកប្រធានាធិបតីបានវាសក់ចេញពីផ្ទររលងទៅសៀតនិងត្រជាហើយក៏ក្រសាប់ចង្ការទាំងងាកមកប្រសពភ្នែកជាមួយទៅបឃើញថាផ្ទររបស់ព្រះយេឡាងក្រហមព្រឹងព្រឿងមានជាច្រើនដងដែលគិតអកតេដល់នាងដោយអារម្មណ៍ក្តៅកគុករបស់បរិសហើយក៏មានសំណួរកាត់ឡើងជាច្រើនថានាងគឺធ្លាប់ជារបស់ហ៊ីដកេឬក៏អត់កំណត់នោះបានធ្វើឲ្យម្រាមដៃដែលរងមុំច្បាច់ចង្ការរបស់នាងខ្លាំងៗកែវភ្នែកឡើងរឹងពេលសម្លឹងមើលមុខដោយការត្រួតពិនិត្យមុខរបស់ហ៊ីអុនទៅជ្រមិចដែលជាស្រីស្អាតនិងគួរឲ្យស្រឡាញ់បើគេមិនធ្លាប់ដឹងថានាងជាមនុស្សរបស់ហ៊ីដេកេគឺប្រហែលជាដឹងថានាងគឺជាស្រីតូចមិនដឹងខ្ជិលអីគួរឲ្យអាណិតតែការពិតទៅធ្វើមិនគួរឲ្យជាសោះគេធ្លាប់ថានាងដែលតបស្នងគេទាំងងេមងានតែការតបស្នងនោះគឺជាការសម្ដែងដើម្បីឲ្យមនុស្សប្រុសគឺស្លាប់ចិត្តក៏ថាបានដែរពេញចិត្តឬក៏អត់ចាអើពេញចិត្តនាងត្រូវបំភ្លេចមនុស្សប្រុសទាំងអស់ហើយគិតដល់តែខ្ញុំម្នាក់ខ្ញុំគិតដល់តែលោកម្នាក់កូន
គ្មានបារម្ភផ្សេងសម្រាប់ហ៊ីអូនមិនធ្លាប់មានបារម្ភណាអាចបើកទ្វារបេះដូងរបស់នាងបានសម្រេចឡើយមិនធ្លាប់មានបារម្ភណាមានមន្តស្នេហ៍តាក់ទាញអាចទាមទារចំណាប់អារម្មណ៍របស់នាងបានឡើយនាងមានបេះដូងតែមួយហើយវាក៏ត្រូវបានញាត់ញាននៅក្នុងដែររបស់ CCL មិនថាគេចង់បានវាឬក៏អត់ក៏ដោយឈុតដេកនេះពណ៌ដូចជាថងដីCCL អង្អែកក្នុងរលោងនេះគឺជាឈុតដែលបរិសុទ្ធគួរតែចុចចិត្តព្រោះវាត្រូវបានច្នៃមកដើម្បីផ្ដល់ភាពងាយស្រួលក្នុងការប៉ះពាល់រាងកាយរបស់ស្ត្រីនៅក្នុងវងដៃមិនរឹបមិនណែនវាគឺជាកញ្ជ្រោអារម្មណ៍ហើយអ្នកច្នៃមកក៏សមតែគួរបានទទួលរង្វាន់ព្រោះវាធ្វើតួនាទីរបស់វាបានល្អមែនទែនអថងដីឬថងដីដែលនាងទិញមកពីដាំដាំឈើនាងចុចចិត្តធ្វើសួននឹងណាយើងធ្វើសួនទៅលោកប្រធានាធិបតីបបួលនាងទៅធ្វើសួននៅទីនេះពេលនេះឬហ៊ីអូនមានពេលងឿឆ្ងល់បានតែមួយផ្លែតប៉ុណ្ណោះក៏ត្រូវបានលើក3ចេញពីសាឡុងនាងគិតថាខ្លួនឯងមិនបានហឹងត្រជាក CCL បបួលទៅធ្វើសួនតែបែរជា3នាងដើរសំដៅទៅក្រែដេកនាងនឹងគេអាចនឹងធ្វើសួននៅលើក្រែអញ្ចឹងឬនឹងស្រីទឹកដំណាក់កាសចុងក្រោយឡងនាងធួយធោហៅរកគេខណៈដែលបើកជញ្ជក់មាត់គ្នាដោយគ្មានអ្នកណាព្រមចាច់នឹងអ្នកណាហ៊ីអូនអបរិស្វាមីបណ្ដោយឲ្យបបោមាត់ធ្វើចរណានៅក្រឹមបបោមាត់ឌូរវឹករបស់គេជីដីហ៊ីអូននាងខាមាត់កែមាត់របស់គេដែលប្រាំធ្វើជាគ្រប់យ៉ាងគេក៏ចង់ជីកចង់ចោះឬក៏ធ្វើអ្វីក៏បានដើម្បីឲ្យនាងខ្លាចទៅជារបស់គេនាងដដោនៅក្នុងរង្វែងទ្រូងដែលរងមាំពេលដែល CCR លោកដៃចូលមកក្រឹមជើងហើយរៀងកែដតូចច្រឡឹងក៏ញ័រពេលដែលចាប់ផ្ដើមជីដីដីដែលគេកំពុងទៅជីកគឺដើម្បីជួយឲ្យដីធូរស្រាគឺសះសឹមនឹងការដាំដាំស្នេហាដីដែលខាងលើឲ្យអារម្មណ៍ដតុនល្មើយប៉ុន្តែពេលជីកបានជ្រៅបន្តិចគេក៏ប្រទះឃើញឧបសគ្គរារាំងធ្វើឲ្យលំបាកជីកទាស់ត្រង់ថាគេមានសមត្ថភាពក្នុងការគ្រប់គ្រងប្រទេសទាំងមូលដូច្នេះហើយឧបសគ្គប៉ុណ្ណឹងរារាំងគេមិនដេចនឹងបានទៅខ្ញុំស្រឡាញ់លោកប្រធានាធិបតីមែននាងខ្សែប្រាប់ដោយសម្លេងខ្សែខ្សែដែលមិនគិតទេថាគេនឹងបានលើព្រោះគេរវល់តែមានញឹកនឹងការពិនិត្យដំដីទៅទៀតនៅក្នុងរោងដៃតែឬមួយដែលនាងមិនដឹងគឺស្ថិតនៅក្នុងពេលវេលាបែបណាក៏ដោយក៏ CCR នៅតែមានស្មារតីល្អជានិច្ចដូច្នេះហើយទើបគេបានលើប្រយោគនោះច្បាស់ទើបឲ្យថាសាក់ក្រោប្រហែលដៃទាំងពីរក៏ក្រសាប់ត្រគិដមូលក្លំឡងនាងក្រមុំអោបគេឡើងណែដៃដោយគ្រប់គ្រងរាងកាយខ្លួនឯងមិនទាន់បានលោកប្រធានាធិបតីមិនបានច្រាននាងចេញឡើយដៃដែលរមាប់នៅតែអោបក្រសោបរាងកាយតូចច្រឡឹងថាបស្ងាត់ពណ៌រលោងដោយលោកជំទាវទី1នៅតែដកដង្ហាមដង្ហក់បបោមាត់នៅតែហាមជាប់ឯនិយាយបានថាកំពុងធ្វើមាត់មហោបមហោបប្រូភិបដ៏ហត់នឿយតែយ៉ាងណានាងនៅតែគឺស្អាតចាប់ភ្នែកមានអ្វីម្យ៉ាងដែលស្មោះមិនដល់មានអារម្មណ៍យ៉ាងដែលមានការនៅក្នុងចិត្តរបស់ CCR បន្ទាប់ពីបានគ្រប់គ្រងនាងដោយហ៊ីអូនរវល់តែដកដង្ហើមទៅបានជាស្ដាប់ថាគេនិយាយអ្វីអបាញ់មិញអ្នកកំឡុងអន្តថាបសៀបការរបស់នាងធ្នមធ្នមតែបើពិចារណាឲ្យម៉ត់មងគឺវាក៏មិនលើសពីការស្មានប៉ុន្មានដែរព្រោះរឿងនេះគេធ្លាប់គិតនៅក្នុងចិត្តលេងលេងដែរមានវាយ៉ាងដែលគួរឲ្យខឹងតិចតួចនៅក្នុងភាពដ៏រីករាយដែលគេបានទទួលភារកិច្ចរបស់គេមិនធ្លាប់ឆ្លងកាត់ដៃរបស់មនុស្សប្រុសទាំងស្រីក្រុមប្រមចារីនៅសម័យនេះកម្ររឹកបានណាស់ពិចារណារឹកគឺពិបាករាវរឹកមជុលនៅបាតសមុទ្រទៅទៀតហើយគេគិតថាវាជារឿងសំខាន់មនុស្សប្រុសមានជំរើសដូចនេះហើយមនុស្សស្រីក៏គួរមានជំរើសដូចគ្នាតែការបានគ្រប់គ្រងនាងបែរជាធ្វើឲ្យគេពេញចិត្តនិងពេញថ្លើមនិងមោទនភាពខ្លាំងបំផុតបន្ទាប់ពីបានព្រហ្មចារីយ៍របស់នាងជាលើកដំបូងគឺសម្រាប់គេគឺជាមនុស្សប្រុសដំបូងសម្រាប់នាងរឿងជន់បង្កប់សំណាប់ចិត្តលោកប្រធានាធិបតីភាគទី12វគ្គទី3សនមត្ថស្លេះត្រឹមតែប៉ុណ្្នឹងសិនអ្នកទាំងអស់គ្នារងចាំតាប់ដានស្ដាប់នៅភាគទី13ដែលជាភាគបន្តសូមអរគុណសូមជម្រាបបាយសំណាងអូនអ្នកទាំងអស់គ្នា